សម្តេចតេជោហ៊ុនសែនសូមអបអរសាទរនិងសូមជូនពរជ័យជូនដល់បងប្អូនសាសនិកខ្មែរអ៊ីស្លាមកម្ពុជា ដែលបានបញ្ចប់នៅពិធីអំណត់បួសខែរ៉ាម៉ាដុនប្រកបដោយជោគជ័យប្រសិទ្ធិទឹកសដាច់ប្រសិទ្ធិច្រើនជាងគេទឹកសដាច់ខាប់ជាងគេជម្រើសយកតែសម្ដេចលេខ 1សម្ដេចតេជោហ៊ុនសែននិងភរិយាសូមអបអរសាទរនិងសូមជូនពរជ័យសេរីសុស្ដីសុភមង្គលបវរមហាប្រសើរជូនដល់បងប្អូនសាសនិកខ្មែរអ៊ីស្លាមកម្ពុជាក្នុងនិងក្រៅប្រទេសរួមទាំងបងប្អូនសាសនិកអ៊ីស្លាមនៅទូទាំងសកលលោកផងដែរដែលបានបញ្ចប់នៅ ពិធីអំណត់បួសខែរ៉ាម៉ាដុនប្រកបដោយជោគជ័យហើយនឹងរីករាយស្វាគមន៍ថ្ងៃបុណ្យរ៉ូយ៉ាល់ហ្វីទ្រីត្រូវនឹងថ្ងៃទី2ខែឧសភាឆ្នាំ2022នេះយោងតាម Facebook Page សម្ដេចតេជោសូមផ្ញើនូវក្តីនឹករលឹកនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូនខ្មែរអ៊ីស្លាមកម្ពុជាដែលបានចូលរួមថែរក្សាសុខសន្តិភាពរួមគ្នាជាមួយនឹងប្រជាជនកម្ពុជាដែលប្រកាន់យកសាសនាផ្សេងៗហើយមានជំនឿជឿជាក់លើការដឹកនាំ របស់សម្ដេចនិងគណៈបកប្រជាជនកម្ពុជាតាំងពីដើមតរៀងមកជាពិសេសបានចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការការពារទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ19ដោយជោគជ័យដោយគោរពអនុវត្តបានយ៉ាងខ្ជាប់ខ្ជួនទៅតាមច្បាប់សេចក្តីសម្រេចស្រាវជ្រាវណែនាំនិងវិធានការនានារបស់រាជរដ្ឋាភិបាលដែលយើងទទួលបានជោគជ័យដ៏ធំធេងសម្ដេចតេជោហ៊ុនសែនសូមបងប្អូនអញ្ជើញទៅចូលរួមយុទ្ធនាការក្នុងការ ចាក់វ៉ាក់សាំងដូសទី3ទី4និងអាចទៅដូសទី5ដើម្បីប្រឆាំងជំងឺកូវីដ-19ដើម្បីបងប្អូនគ្រួសារបងប្អូននិងញាតិរបស់យើងឲ្យបានគ្រប់គ្រប់គ្នា ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Freshy Winter Melon Refreshing Cruise